ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានVOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃពុធទី3ខែឧសភាឆ្នាំ2017នេះរួមមានរដ្ឋាភិបាលថានិស្សិតព័ត៌មានមានតួនាទីសំខាន់ក្នុងការអប់រំប្រជាពលរដ្ឋក្រុមអង្ការបារម្ភពីការបោះពុំសញ្ញាឆ្នោតបំរុងច្រើនពេកអាចប្រើប្រាស់មិនត្រឹមត្រូវ រួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ យើងខ្ញុំសូមជូនព័ត៌មានពុស្ដាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកអ្នកសារព័ត៌មានថាមានតួនាទីសំខាន់ក្នុងការអប់រំប្រជាពលរដ្ឋលោកលើកឡើងបែបនេះក្នុងឱកាសទិវាសេរីភាពសារព័ត៌មានសកលលោកឆ្នាំ 2017 សាលិខិតចុះការបរិច្ឆេទតាំងពីថ្ងៃទី26ខែមេសាឆ្នាំ 2017 ដើម្បីអបអរទិវាសេរីភាពសារព័ត៌មានសកលលោកខួបលើកទី 16 ដែលគេកំពុងប្រារព្ធនៅថ្ងៃទី 3ខែឧសភាឆ្នាំ 2017 នេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាអ្នកសារព័ត៌មាននិងពិធីករពិធីការនីវិទ្យុទូរទស្សន៍ពិតជាមានតួនាទីសំខាន់ណាស់ក្នុងការរួមចំណែកអប់រំប្រជាពលរដ្ឋឲ្យបានយល់ដឹងអំពីច្បាប់សីលធម៌សង្គមវប្បធម៌សេដ្ឋកិច្ចបរិស្ថានសុខភាពអំពើហិង្សាក្នុងគ្រួសារនិងអំពើហិង្សាក្នុងសង្គមការប្រើប្រាស់គ្រឿងញៀនគ្រោះថ្នាក់ចរាចរណ៍ដែលជាបញ្ហាសំខាន់បំផុតដែលរាជរដ្ឋាភិបាលកំពុងយកចិត្តទុកដាក់លោកក៏បាន
ដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចាមនិងខេត្តកំពង់ចាមដែលបានចូលរួមចំណែកក្នុងការបោះឆ្នោតនៅខេត្តកំពង់ចា
ទោះជាយ៉ាងណារបាយការណ៍របស់អង្គការអេរីកាគ្មានព្រំដែនថាសេរីភាពសារព័ត៌មាននៅកម្ពុជាថយចុះ4ចំណាត់ថ្នាក់មកលេខ132នៅឆ្នាំ2017នេះ លោកនាយកកោជបក្រុងបោះពុំសន្លឹកឆ្នោតលឹះជាង1លានកន្លះសន្លឹកស្មើនឹងដប់9កណ្ដោសញ្ញា88រយនៃអ្នកមានឈ្មោះក្នុងបញ្ជីករណីនេះអង្គការចំនួន9បានបង្ហាញការបារម្ភថាការបោះពុំសន្លឹកឆ្នោតបំរុងច្រើនពេកធ្វើឲ្យការប្រើប្រាស់ថវិកាខ្ជះខ្ជាយអាចមានហានិភ័យក្នុងការប្រើប្រាស់សន្លឹកឆ្នោតដែលបំរុងទុកនោះមិនត្រឹមត្រូវប៉ុន្តែមន្ត្រីកោជបអះអាងថាធ្វើតាមច្បាប់កំណត់ នឹងថាมันមានភាពមិនប្រក្រតីនោះទេណាសភាពរីកាបន្តក្រុមអង្គការសង្គមស៊ីវិលចំនួន9ស្ថាប័នបានបង្ហាញការព្រួយបារម្ភថាការដែលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបោះពុំសន្លឹកឆ្នោតបំរុងច្រើនពេកនឹងអាចយកទៅប្រើប្រាស់មានភាពមិនប្រក្រតីអង្គការទាំងនោះរួមមានអង្គការស៊ីលីកាអង្គការខំហ្វ្រែលអង្គការណិតហ្វិចអង្គការអាថុកអង្គការសង់ត្រាល់អង្គការភីឌីភី នឹងអង្គការCLEC ជាដើមក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រុមអង្គការទាំងនោះចុះថ្ងៃទី2ឧសភាមានខ្លឹមសារថាកោជបោះពុំសន្លឹកឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017មានចំនួន9លាន2សែនសន្លឹកជាងរាប់ទាំងសន្លឹកឆ្នោតបំរុងខណៈពលរដ្ឋមានឈ្មោះក្នុងបញ្ជីឈ្មោះបោះឆ្នោតត្រឹមតែចំនួន78លាននាក់ ការបោះពុំសន្លឹកឆ្នោតលើនេះមានរហូតដល់ជាង1លានកន្លះសន្លឹកស្មើនឹង15.83%នៃចំនួនឈ្មោះក្នុងបញ្ជីដោយចំណាយអស់ថវិការប្រហែល30,000ដុល្លារអាមេរិកសេចក្តីថ្លែងការណ៍ដដែលបានឲ្យដឹងទៀតថាកោជបោះពុំសន្លឹកឆ្នោតបំរុងច្រើនពេកធ្វើឲ្យការប្រើប្រាស់ថវិការខ្ជះខ្ជាយអាចមានហានិភ័យក្នុងការប្រើប្រាស់សន្លឹកឆ្នោតដែលបំរុងទុកនោះមិនត្រឹមត្រូវ នាយករដ្ឋបាលអង្គការណិតហ្វិចលោកសំគុណធីមីបានបញ្យលបន្ថែមលើខ្លឹមសារសេចក្តីប្រកាសព័ត៌មានជុំវិញការបោះពុំសន្លឹកឆ្នោតលើលុបដូចនេះថាចំនួនសន្លឹកឆ្នោតដែលបំរុងមានច្រើនទេប៉ុន្តែចំណាយការណាដែលហើយការប្រើប្រាស់ការផ្សព្វផ្សាយតាមការឡាយមួយៗនេះចំនួនច្រើនទី50ទៅ60%ស្លឹកទេយ៉ាងតូចទេតែអញ្ចឹងចំនួនសន្លឹកឆ្នោតនេះច្រើននេះសល់ហើយជាទូទៅ
ក្រុមអង្គការសង្គមស៊ីវិលបានផ្ដល់ជាអនុសាសន៍ថាសន្លឹកឆ្នោតបំរុងក៏ចបកួរតែបោះពុំក្នុងកម្រិតនៃការគ្រប់គ្រងមានហានិភ័យទៀតបានដោយចំនួនលើសត្រឹមតែ5%នៃអ្នកមានឈ្មោះក្នុងបញ្ជីឈ្មោះជាក់ស្ដែងដោយថាប្រទេសខ្លះការបោះពុំសន្លឹកឆ្នោតបំរុងគឺធ្វើត្រឹមតែ2%តែប៉ុណ្ណោះអ្នកនាំពាក្យក៏ចបលោកហងពុធាបានប្រាប់ទៅក្រុមអង្គការទាំងនោះថាកុំឲ្យមានការព្រួយបារម្ភពីបញ្ហាបោះពុំសន្លឹកឆ្នោ
ដែលមានលក្ខណៈពិសេសដូចជាមានប្រវត្តិរូបថាមិនអាចមានអ្នកលួចបន្លំស្លឹកឆ្នោតបាននោះទេផ្លូវច្បាប់តម្រូវឲ្យមួយកាយឡៃបំរង 50 ស្លឹកហើយអាចលើសដល់ 99 ស្លឹកទៀតហើយខ្ញុំសូមទាញជាហោមួយទៀតថាប្រសិនបានស្លឹកឆ្នោតនោះធ្លាក់ដល់ដៃបុគ្គលណាម្នាក់សួរថាបុគ្គលនោះអាចយកស្លឹកឆ្នោតប្រើប្រាស់ខុសការគ្រប់គ្រងរបស់គយបោះបានឬអត់គឺអត់បានទេពីព្រោះ បោះឆ្នោតមកលឹកគឺមានរូបថតអ្នកបោះឆ្នោតនៅទីនោះហើយចម្រើនឲ្យអ្នកបោះឆ្នោតឯងចុះហត្ថលេខាទៅលើឈ្មោះរបស់ខ្លួនដែលបានបោះឆ្នោតហើយទៀតហើយនឹងស្នាមទីតចម្រុះពីគណៈបញ្ញាបាយហើយនឹងអង្គការមានប្រសិទ្ធភាពបច្ចុប្បន្នទូលេខនៃអ្នកវិទ្យាការឡើងទី 1,500 នឹងប្រព្រឹត្តទៅនៅថ្ងៃទី4ខែមិថុនាយុទ្ធនាការឃោសនារកសម្លេងឆ្នោតនឹងត្រូវធ្វើឡើងរយៈពេល14ថ្ងៃចាប់ពីថ្ងៃទី20ខែឧសភាដល់ថ្ងៃទី2ខែមិថុនា ខ្ញុំណាតសុភីវីអូឌីភ្នំពេញសមាគមស្រូវអង្គរកម្ពុជាបានបញ្ចេញប្រតិកម្មតបនឹងការលើកឡើងរបស់អង្គការម្នាក់ពាក់ព័ន្ធការបង់វិភាគទានពីការនាំចេញដែលត្រូវបានចុះផ្សាយដោយសារព័ត៌មានក្នុងស្រុកមួយយោងតាមសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី2ខែឧសភាឆ្នាំ2017សមាគមស្រូវអង្គរកម្ពុជាបានសម្ដែងការសោកស្ដាយចំពោះមតិរិះគន់របស់អង្គការសុងសារ៉នអគ្គនាយកក្រុមហ៊ុនអឹមរ៉ូរ៉ៃ ពាក់ព័ន្ធនឹងការបង់វិភាគទានពីការនាំចេញដែលបានរិះគន់ថាសមាគមស្រូវអង្គរបានកំណត់កម្រៃសេវារដ្ឋបាលខ្ពស់ពេកសមាគមស្រូវអង្គរកម្ពុជាអះអាងថាការកំណត់យកវិភាគទានលើការនាំចេញនេះគឺដើម្បីស្វែងរកថវិកាមួយចំណែកជួយទ្រទ្រង់ដល់ដំណើរការសហព័ន្ធស្រូវអង្គរនិងជួយជ្រោមជ្រែងវិស័យស្រូវអង្គរកម្ពុជាឲ្យដំណើរការកាន់តែល្អប្រសើរតាមរយៈនយោបាយកាត់បន្ថយថ្លៃដើមនិងជំរុញការនាំចេញ បតាមការចុះផ្សាយរបស់សារព័ត៌មានហ្វ្រេសញូកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2017លោកអង្គញ៉ាសុងសរនអគ្គនាយកក្រុមហ៊ុនអឹមរ៉ូរ៉ៃបានរិះគន់ចំណាត់ការសហព័ន្ធស្រូវអង្គរកម្ពុជាថាការកំណត់កម្រៃ0.50ហាសដុល្លារក្នុងមួយតោនសម្រាប់អង្គរសនិង1ដុល្លារក្នុងមួយតោនសម្រាប់អង្គរក្រអូបគឺជាតម្លៃខ្ពស់ពេកពិបាកទទួលយកសម្រាប់អ្នកនាំចេញភាគច្រើន លោកថាការបង់ថ្លៃសេវារដ្ឋបាលនេះគួរគិតត្រឹមតែ0.10សញ្ញា20.5ដុល្លារក្នុងមួយតោនបានហើយដោយថាបណ្ដាក្រុមហ៊ុននាំចេញត្រូវប្រកួតប្រជែងតម្លៃលើទីផ្សារនិងថាមិនគួរបន្ថែមថ្លៃដើមលើចំណាយផ្សេងៗទៀតទេលោកនាងទឹកប្រាក់យ៉ាងហោចណាស់300 ដុល្លារត្រូវបានគេរកឃើញថាបានហូរចេញឬចូលប្រទេសកម្ពុជាដោយខុសច្បាប់និងគេចពន្ធក្នុងមួយឆ្នាំមួយឆ្នាំនៅចន្លោះឆ្នាំ2005ដល់ឆ្នាំ2014កន្លងមកនេះ នេះដែលយោងតាមសេចក្តីរាយការណ៍របស់កាសែតភ្នំពេញប៉ុស្តិ៍ដែលផ្អែកតាមរបាយការណ៍របស់អង្គការសុចរិតភាពហិរញ្ញវត្ថុសកលហៅកាត់ថា GFI ដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិកអង្គការដែលធ្វើការវាស់វែងទៅលើលំហូរហិរញ្ញវត្ថុខុសច្បាប់ពីប្រទេសមួយទៅប្រទេសមួយទៀតនោះបានរកឃើញថាទឹកប្រាក់ដល់ទៅ 45,000,000 ដុល្លារអាមេរិកដែលស្ថិតក្នុងសកម្មភាពពាណិជ្ជកម្មនៅក្នុងប្រទេសកម្ពុជានៅក្នុងរយៈពេល11ឆ្នាំនេះ មិនត្រូវបានកត់ត្រាទុកនោះឡើយការខាតបង់ទឹកប្រាក់ក្នុងចំនួនដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះត្រូវគេរកឃើញថាបណ្ដាលមកពីការរាយការណ៍មិនត្រឹមត្រូវទៅលើទំនិញនាំចេញនិងនាំចូលដែលនោះគឺជាវិធីមិនត្រឹមត្រូវដែលគេមិនឆ្លុះបញ្ចាំងឲ្យបានពិតប្រាកដអំពីតម្លៃទំនិញនៅចន្លោះឆ្នាំ 2005ដល់ឆ្នាំ 2014របាយការណ៍របស់ GFIបានប៉ាន់ប្រមាណថា លំហូរចូលហិរញ្ញវត្ថុខុសច្បាប់មកក្នុងប្រទេសកម្ពុជាស្ថិតក្នុងចន្លោះពី 17% ទៅ39%នៃទំហំពាណិជ្ជកម្មសរុបខណៈដែលមួយឆ្នាំ 2014
លំហូរចូលហិរញ្ញវត្ថុខុសច្បាប់មកក្នុងប្រទេសកម្ពុជាមានចំនួនចន្លោះពី4ទៅ15%លំហូរចូលហិរញ្ញវត្ថុខុសច្បាប់ក្នុងចំនួនដ៏ច្រើនបែបនេះត្រូវបានអង្គការ GFI បញ្ជាក់ថាកើតឡើងតាមរយៈការនាំចូលទំនិញមកក្នុងប្រទេសកម្ពុជាលោកនេះពលមានជានៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានអន្តរជាតិលោកអ្នកនាងស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិនៅវេលាថ្ងៃត្រង់នេះជាដំបូងនេះយើងតាមដានមើលដំណើរវិវត្តជំវិញបញ្ហាសិទ្ធិមនុស្សនៅក្នុងប្រទេសភូមា សហភាពអឺរ៉ុបនៅថ្ងៃនេះបានគាំទ្រជាសាធារណៈចំពោះក្រុមបេសកកម្មអន្តរជាតិសម្រាប់ស្វែងរកការពិតទៅលើការរំលោភសិទ្ធិមនុស្សនៅក្នុងប្រទេសភូមាចំពេលដែលមេដឹកនាំភូមាអ្នកស្រីអងសានស៊ូជីកំពុងស្ថិតក្នុងដំណើរទស្សនកិច្ចនៅតំបន់អឺរ៉ុបនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរ៉យទ័រដែលមើលឃើញថា វាគឺជាការថ្លែងរិះគន់ទៅលើជីលាភីពានរង្វាន់ណូបែលសន្តិភាពពិភពលោករូបនេះចំពោះបញ្ហារំលោភសិទ្ធិមនុស្សជនជាតិភាគតិចមូស្លីមរ៉ូហីងយ៉ា ប្រមុខការទូតសហភាពអឺរ៉ុបអ្នកស្រីហ្វេដេរីកាមូហ្គេរីនីបានថ្លែងក្នុងសន្និសីទសារព័ត៌មានមួយរួមគ្នាជាមួយអ្នកស្រីស៊ូជីនោះបានលើកឡើងថាការសម្រេចរួមរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនឹងជួយជំរះភាពមិនច្បាស់លាស់អំពីការចោទថាមានការសម្លាប់មនុស្សការធ្វើទារុណកម្មនិងការរំលោភផ្លូវភេទទៅលើជនជាតិភាគតិចមូស្លីមរ៉ូហីងយ៉ា ไปตามสิกรีสมรัยนุสถาบันสิทธิมนุษย์องค์การสหประชาชาตินั่งบรรจุกรมเปสกะจนอันตรายมวยกรมเอาไว้เติมสวัยโรคกับปิดในขนมปฏิภูมิประตูใบเชียเนี่ยใส่สุจีบานจรานเจ้ากาเจ้าท้าเมียนการรวมโลกสิทธิมนุษย์กระดอยเนี่ยใส่โมกุรินีบานทลายท้าเปสกะกรรมสวัยโรคกับปิดนั่งประตูเตลกาโรคไอเคยกับปิดอัมพีอาตัยตะกาลดอยเนี่ยใส่ท้ากรมเปสกะกรรมนี้อาจโจรวมจมไนขนมกาสวัยโรคกับปิด បលូនអ្នកនាងស្ដាប់ជាទីមេត្រីតេតតងនឹងស្ថានភាពវិវត្តជំវិញវិបត្តិនៅឧបទ្វីបកូរ៉េអេណូវិញអ្នកនាំពាក្យអាមេរិកបាននិយាយនៅថ្ងៃនេះថាអាមេរិកកំពុងតែស្វែងរកជំរើសនានានៅឯក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីជំរុញការដាក់កម្លាំងទៅលើប្រទេសកូរ៉េខាងជើងបន្ទាប់ពីរដ្ឋឯកោមួយនេះបានបាញ់សាកល្បងគ្រាប់មីស៊ីលជាថ្មីម្ដងទៀត អ្នកនាំពាក្យសម្រាប់បេសកកម្មអាមេរិកប្រចាំអង្គការសហប្រជាជាតិបាននិយាយថាសកម្មភាពផ្ទុនផ្ទួនរបស់កូរ៉េខាងជើងចាប់តាំងពីការសាកល្បងនុយក្លេអ៊ែរលើកចុងក្រោយរបស់ខ្លួនមកបានជំរុញឲ្យអាមេរិកស្វែងរកវិធានការនានាដែលនឹងដាក់សម្ពាធបន្ថែមទៀតក្រុមអ្នកការទូតនិយាយថាអាមេរិកកំពុងរៀបចំទណ្ឌកម្មថ្មីមួយបន្ថែមទៀតនៅក្នុងករណីមានការបាញ់សាកល្បងគ្រាប់មីស៊ីលឬនុយក្លេអ៊ែរបន្ថែមទៀត កូរ៉េខាងជើងកាលពីចុងសប្តាហ៍កន្លងមកនេះបានបាញ់សាកល្បងគ្រាប់មីស៊ីលមិនបានសម្រេចម្ដងទៀតតែប៉ុន្មានម៉ោងក្រោយពីរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Rex Tillerson បានជំរុញទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យដាក់ទណ្ឌកម្មថ្មីដោយព្រមានថាបរាជ័យក្នុងការចាត់វិធានការអាចនាំទៅរកផលវិបាកដ៏មហន្តរាយ បលូននេះស្ដាប់ជាទីមេត្រីសម្រាប់ព័ត៌មានអន្តរជាតិចុងក្រោយនេះយើងងាកទៅតាមដានទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីក្រោយលោកដូណាល់ត្រាំឡើងកាន់តំណែងប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំនិងប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមីពូទីនបានជជែកគ្នាតាមទូរសាពជាលើកដំបូងកាលពីយប់មិញនេះដែលនោះគឺជាការជជែកគ្នាជាលើកដំបូងរវាងមេដឹកនាំទាំងពីរចាប់តាំងពីការវាយប្រហារតាមផ្លូវអាកាសរបស់អាមេរិកទៅលើមូលដ្ឋានកងទ័ពស៊ីរ
ពួកគេនឹងស្វែងរកបទឈប់បាញ់គ្នានៅក្នុងសង្គ្រាមស៊ីវិលស៊ីរីនេះដោយយោងតាមការចុះផ្សាយរបស់ទីភ្នាក់ងារព័ត៌មានរយទ័រ ទាំងសិទ្ធវិមាននិងវិមានក្រមឡាំងសុទ្ធតែបានចេញសេចក្តីប្រកាសព័ត៌មានដែលបានឲ្យដឹងថាមេដឹកនាំទាំងពីរបានជជែកគ្នាប្រកបដោយផ្លែផ្កាក្នុងនោះមានទាំងបញ្ហាកូរ៉េខាងជើងនិងការប្រយុទ្ធប្រឆាំងនឹងពួកបះបោអ៊ីស្លាមនិយមនៅទូទាំងតំបន់មជ្ឈិមបូព៌ាលោកត្រាំបានបញ្ជាឲ្យមានការវាយប្រហារតាមផ្លូវអាកាសទៅលើមូលដ្ឋានកងទ័ពស៊ីរីក្នុងលក្ខណៈជាការសងសឹកទៅនឹងការវាយប្រហារដោយអាវុធគីមីដែលនាំឲ្យអាមេរិក
ដែលជាសម្ព័ន្ធមិត្តរបស់លោកអាសាតហើយរុស្ស៊ីបានបន្ទោសទៅលើក្រុមបះបោសេរីទៅវិញចំពោះការវាយប្រហារដោយប្រើឧស្ម័នគីមីនូ
លោកអ្នកនាងស្ដាប់ជាទីគោរពកម្មវិធីព័ត៌មានថ្ងៃត្រង់វារីដែលបានផ្សាយជូនស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកអ្នកនាងរួមចាំស្ដាប់កម្មវិធីព័ត៌មាននេះនៅពេលល្ងាចម៉ោង 6:00 ម្ដងទៀតហើយនឹងព័ត៌មានខ្លីដែលយើងមានផ្សាយរៀងរាល់ម៉ោងខ្ញុំបាទហូរុធីលោកហ៊ីលោកអែមសខឿនអ្នកបញ្ជាផ្សាយនិងសហការីទាំងអស់សូមអរគុណសូមជម្រាបលា